ដើម្បីមានសុខភាពល្អអង្គការសុខភាពពិភពលោកសូមណែនាំឲ្យពលរដ្ឋគ្រប់រូបបញ្ចេញសកម្មភាពធ្វើកីឡាហាត់ប្រាណឲ្យបានយ៉ាងហោចណាស់30នាទីក្នុងមួយថ្ងៃតាមរយៈការដើរកម្សាន្តដោយម្នាក់ឯងឬដោយមានគ្នានៅក្នុងសួនក្នុងទីធម្មជាតិដើម្បីស្រូបយកនូវសារយកធម្មពលប្រសិនបើអ្នកចង់បញ្ចេញសកម្មភាពបែបផ្សេងក៏បានគឺដូចជាទៅរត់ទៅហាត់ប្រាណនៅក្នុងសាលហាត់វ៉ៃបុកធ្វើយូហ្គាហែលទឹកលាក់ម្លាក់ទី2ត្រូវការពារខ្លួនពីពន្លឺព្រះអាទិត្យកម្ដៅនិងពន្លឺព្រះអាទិត្យជាប្រភពផ្ដល់ធម្មពលផ្នែកវីតាមីន D ល្អសម្រាប់សុខភាពណាស់ក៏ប៉ុន្តែប្រសិនបើយើងនៅក្រោមពន្លឺរស្មីព្រះអាទិត្យខ្លាំងពេកវាក៏អាចបង្កឲ្យមានបញ្ហាស្បែកទៅវិញទៀតជាង 75% នៃរស្មីអ៊ុលត្រាវីយ៉ូឡេគឺជាកាំរស្មីវែងដែលអាចជ្រាបចូលបានយ៉ាងជ្រៅទៅក្នុងស្បែកនិងដែលជាប្រភពនាំគ្រោះថ្នាក់ខ្លាំងបើទោះបីជាអ្នកបានប្រើក្រែមការពារពន្លឺម៉ាក់អ្វីក៏ដោយក៏មិនអាចទប់ជាប់ដែរហេតុដូច្នេះហើយបានជាអង្គការសុខភាពពិភពលោកណែនាំឲ្យអ្នកចេះការពារខ្លួនពីពន្លឺព្រះអាទិត្យទី3កាត់បន្ថយការទទួលទានជាតិអាល់កុលយូរយូរម្ដងលើកមួយកែវមិនជាអ្វីទេក៏ប៉ុន្តែសូមប្រយ័ត្នសូមកុំឲ្យការលើកកែវខ្លាចទៅជាទម្លាប់ឲ្យសោះទី4សូមទទួលទានបន្លែនិងផ្លែឈើឲ្យបាន5មុខក្នុងមួយថ្ងៃយើងធ្លាប់ឮសេចក្តីណែនាំនេះយូរក្រោយដែរមកហើយក៏ប៉ុន្តែសួរថា5មុខនេះជាអ្វីខ្លះនិងក្នុងបរិមាណប៉ុណ្ណាសម្រាប់អង្គការសុខភាពពិភពលោកក្នុងមួយថ្ងៃលោកអ្នកគួរតែទទួលទានបន្លែខុសគ្នាឲ្យបានយ៉ាងហោចណាស់3មុខដោយមួយមុខនឹងមុខក្នុងបរិមាណ80ក្រាមនិងផ្លែឈើយ៉ាងច្រើនបំផុត2មុខបានហើយពីព្រោះផ្លែឈើសុទ្ធតែមានជាតិផ្អែមមានជាតិស្ករច្រើនទី5សូមប្រុងប្រយ័ត្នចំពោះការទទួលទានអាហារកែច្នៃអាហារកែច្នៃនំខេកនំប្រអប់អាហារឧស្សាហកម្មបោះទាន់សម័យទាំងអស់នេះมันល្អទេសម្រាប់សុខភាពពីព្រោះវាមានផ្ទុកពេញទៅដោយធាតុផ្សំបន្ថែមហើយប្រៃជ្រុលប្រះអែមជ្រុលហើយដូច្នេះបានជាអង្គការសុខភាពពិភពលោកណែនាំឲ្យអស់លោកអ្នកនាងទទួលទានអាហារកែច្នៃធ្វើស្រាប់នេះឲ្យបានតិចបំផុតកាន់តែតិចកាលណាល្អកាលណោះហើយជ្រើសរើសទទួលទានម្ហូបអាហារដែលអ្នកអាចធ្វើបានដោយខ្លួនឯងដាក់វត្ថុធាតុដើមនិងគ្រឿងផ្សំដែលអ្នកដឹងបានយ៉ាងច្បាស់និងរាប់ចេញទី6របៀបចម្អិនទទួលទានអាហារស្គាល់ប្រភពនិងធ្វើដោយខ្លួនឯងគឺពិតជាល្អណាស់ហើយតែដើម្បីឲ្យទទួលផលកាន់តែល្អប្រសើរសម្រាប់សុខភាពទៅទៀតនោះត្រូវជៀសវាងវិធីចម្អិនដោយអាំងលើភ្លើងឬក៏បងក្នុងខ្លាញ់ជៀនបណ្ដោឆាវិធីចម្អិនពីរប្រភេទនេះគឺជាកត្តាដែលនាំឲ្យមានរោគមហារីកខ្លាំងណាស់សូមជ្រើសរើសការចម្អិនដោយចំហុយឬក៏ដាំក្នុងទឹកពេញដំណេកគ្រប់គ្រាន់គឺជាអនុសាសន៍ដែលអង្គការសុខភាពពិភពលោកសូមណែនាំឲ្យលោកអ្នកត្រូវសម្រានពី7ទៅ9ម៉ោងក្នុងមួយយប់មួយយប់ទើបស្អែកឡើងអាចមានកម្លាំងពលំពេញលេងបានដំណេកគឺជាការសាកបញ្ចូលធម្មពលឲ្យសរីរាង្គកាយចង់មានសុខភាពល្អមានធម្មពលនិងមានប្រសិទ្ធភាពក្នុងការងារគឺត្រូវតែមានដំណេកល្អគ្រប់គ្រាន់បើបានសម្រាកថ្ងៃ20នាទីបន្ថែមទៀតនោះអ្នកកាន់តែរឹងមាំនិងអាចចងគំនិតបានកាន់តែល្អទី8សូមប្រុងប្រយ័ត្ននឹងសារធាតុដែលនាំឲ្យមានការប្រែប្រួលក្រពេញអរម៉ូនថ្នាំសម្លាប់សត្វល្អិតបារីផលិតផលមិនជ្រាបទឹកផ្លាស្ទិកគ្រឿងសម្អាងថ្នាំលាបក្រចកចំណីអាហារបែបឧស្សាហកម្មសារធាតុដែលនាំឲ្យមានការប្រែប្រួលអរម៉ូនមាននៅគ្រប់ទិសទីទាំងអស់ហើយជាចុងក្រោយគឺសូមកុំជក់បារីវាមិនមែនជាការងាយស្រួលទេសម្រាប់អ្នកដែលធ្លាប់ជក់ហើយតែត្រូវប្រឹងផ្តាច់ពីព្រោះបារីនាំឲ្យមានគ្រោះថ្នាក់ខ្លាំងណាស់ដល់អ្នកជក់ផ្ទាល់និងអ្នកដែលនៅក្បែរឈប់ជក់បារីគឺជាការសន្សំបានទាំងសុខភាពនិងទាំងថវិកា